អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីក្តៅក្តៅថៃស្រីនាងត្រូវបានសមត្ថកិច្ចហៅមកធ្វើការព្រមាននិងបញ្ឈប់ការឡាយវីដេអូសិចស៊ីទៀនថៃស្រីនាងដែលជាអ្នកលក់ផលិតផលអនឡាញដល់សិចស៊ីតាមរយៈបណ្ដាញសង្គម Facebook នៅថ្ងៃនេះត្រូវបានសមត្ថកិច្ចហៅមកធ្វើការព្រមាននិងធ្វើកិច្ចសន្យាបញ្ឈប់រឿងឡាយស្លៀកពាក់សិចស៊ីបញ្ចេញហ៊ូហែនការព្រមានបែបនេះបន្ទាប់ពីប្រមុខរាជរដ្ឋាភិបាលបានបញ្ជាទៅក្រសួងប្រៃសណីនិងទូរគមនាគមន៍ឲ្យបិទរាល់គណនី Facebook ផ្សាយលក់ផលិតផលដែលបញ្ចេញអស់គេខ្មាស់បទបញ្ជារបស់សម្ដេចតេជោហ៊ុនសែនបានធ្វើឡើងនៅក្នុងកិច្ចប្រជុំក្រុមប្រឹក្សាជាតិដើម្បីស្ត្រីនាព្រឹកថ្ងៃទី17ខែកុម្ភៈឆ្នាំ2020សម្ដេចតេជោនាយករដ្ឋមន្ត្រីបានមានប្រសាសន៍បញ្ជាក់ថាការឡាយបែបនេះនាំឲ្យបំពេញផ្លូវភេទលើស្ត្រីក្នុងសង្គមនាពេលបច្ចុប្បន្នហើយអាចនាំឲ្យកើតមានករណីចាប់រំលោភផងដែរចានៅពេលនេះសមាជិកបានហៅថៃស្រីនាងដែលជាអ្នកលក់អនឡាញដ៏សិចស៊ីមួយរូបហៅមកអបរំប្រមានហើយដោយនាងក៏បានសន្យាថានឹងបញ្ឈប់ការឡាយលក់ផលិតផលដែលស្លៀកពាក់សិចស៊ីបែបនេះទៀតហើយចាការធ្វើបែបនេះគឺពិតជាល្អខ្លាំងមែនទែនសម្រាប់បងប្អូនយើងជាពិសេសនារីនារីការឡាយលក់ផលិតផលសិចស៊ីខ្លាំងពេកបែបនេះវាធ្វើឲ្យខូចតម្លៃស្ត្រីយើងជាពិសេសនោះវាអាចនាំឲ្យមានបទល្មើសចាប់រំលោភឬក៏បំពានលើស្ត្រីភេទជាដើមចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា